បានទៅប្រកួតនៅអង់គ្លេសម្ចាស់ជើងឯក AIA Corporate Cup 2024ថាមិនដែរសូម្បីតែស្រមៃ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកក្រុមបាល់ទាត់បរិសុទ្ធនីគារស្ថាបនាម្ចាស់ពានរង្វាន់ AIA Corporate Cup 2024រៀបចំឡើងដោយ AIA Cambodia បានបង្ហាញក្តីរីករាយនិងមោទកភាពបន្ទាប់ពីឆ្លងកាត់បទពិសោធន៍និងអនុស្សាវរីយ៍ច្រើនលើសលប់ពីព្រឹត្តិការណ៍ការប្រកួត AIA Championship 2024នាទីក្រុងឡុងចក្រភពអង់គ្លេសកាលពីខែឧសភាកន្លងទៅនេះតំណាងកម្ពុជាមួយនេះក្នុងនាមជាម្ចាស់ជើងឯកបានទៅប្រកួតបន្តនៅក្នុងទីក្រុងឡុងលើទីលានវឹកហាត់បាល់ទាត់របស់ក្លឹបTottenham Hotspur ទន្ទឹមនឹងនេះសមាជិកក្រុមក៏បានទៅទស្សនាការប្រកួតរបស់ក្រុម Spur តទល់ជាមួយនឹងក្រុម Burnley ក្នុងក្របខ័ណ្ឌ English Premier League និងបានធ្វើទស្សនកិច្ចក្នុងក្រុងផងដែរក្នុងការប្រកួតនៅអង់គ្លេសក្រុមធនាគារស្ថាបនាបានតទល់ជាមួយក្រុមមកពី Hong Kong អូស្ត្រាលី Nouvelle Zealand កូរ៉េខាងត្បូងម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីថៃហ្វីលីពីននិងចិនក្រុមមកពីកម្ពុជាទទួលបានជ័យជំនះចំនួន2លើកនិងស្មើ1ប្រកួតជាលទ្ធផលក្រុមមកពីប្រទេសសិង្ហបុរីបានគ្រឿងជើងឯកផ្នែកបរោះខណៈម្ចាស់ជើងឯកផ្នែកនារីបានទៅលើក្រុមមកពី Nouvelle Zealand លោកស្រីលៀងសွာដែលជាប្រធានក្រុមបានលើកឡើងថាដំណើរទៅកាន់ប្រទេសដែលយើងគ្រប់គ្នាមិនដែលហ៊ានសូម្បីតែសម័យវាពិតជារំភើបពិបាកពណ៌នាណាស់ខ្ញុំសូមអរគុណ AIA Cambodia ដែលបានផ្តល់ឱកាសដល់ពួកយើងខ្លាចជាក្រុមដំបងគេពីប្រទេសកម្ពុជាក្រុមរបស់យើងនឹងខិតខំហ្វឹកហាត់ឲ្យកាន់តែល្អឡើងសម្រាប់ការប្រកួតឆ្នាំក្រោយៗទៀតប្រសិនបើមានឱកាសចំណែកលោកសៅសវណ្ណរតអ្នកចាត់ការទូទៅក្រុមបានលើកឡើងថានេះជាព្រឹត្តិការណ៍ដ៏ធំមួយហើយវាជាការប្រកួតដ៏រីករាយការរឹតចំណងមិត្តភាពដែលអាចឲ្យពួកយើងមានទំនាក់ទំនងល្អជាមួយក្រុមមកពីបណ្ដាប្រទេសផ្សេងៗទៀតសូមអរគុណដល់ AIA Cambodia ដែលបានឧបត្ថម្ភទាំងស្រុងទាំងការធ្វើដំណើរការស្នាក់នៅជាពិសេសការផ្ដល់ឱកាសឲ្យយើងទស្សនាការប្រកួតតរបស់ក្រុម Spurs ជាមួយនឹងក្រុម Burnley គំនងសំខាន់ៗនៃពានរង្វាន់ AIA Corporate Cup របស់ AIA Cambodiaគឺសង្កត់ធ្ងន់ទៅលើចំហរបស់ខ្លួនក្នុងនាមជាអ្នកគាំទ្រនិងលើកកម្ពស់ដល់សកម្មបំផុតលើផ្នែកសុខភាពនិងសុខុមាលភាពការប្រឹកប្រែងនេះបន្ថែមទៅលើវិសាភាពរបស់ AIA លើសពីនាមជាអ្នកផ្ដល់សេវាកម្មធានារ៉ាប់រងអាយុជីវិតនិងសុខភាពកាន់ដៃគូសាជីវកម្មដែលតែងតែយកចិត្តទុកដាក់ចំពោះសុខុមាលភាពផ្លូវកាយផ្លូវចិត្តសង្គមនិងហិរញ្ញវត្ថុរបស់អតិថិជនតែបានផ្ដោតសំខាន់ទៅលើកត្តាចម្បងចំនួន4រួមមានការរស់នៅល្អគិតល្អផែនការល្អនិងអារម្មណ៍ល្អកត្តាចម្បងទាំង4នេះគឺជាផ្នែកមួយនៃកម្មវិធី Work Well with AIA ដែលបានណែនាំឲ្យអតិថិជននិងផ្នែកសាជីវកម្មរបស់ខ្លួននៅដើមឆ្នាំនេះដើម្បីជួយលើកកម្ពស់សុខភាពនិងសុខុមាលភាពរបស់បុគ្គលិកគួររំលឹកផងដែរថាព្រឹត្តិការណ៍ AIA Corporate Cup 2024រដូវកាលដំបូងបានស្វាគមន៍ក្រុមចំនួន40ដែលបានចូលរួមហើយព្រឹត្តិការណ៍នេះបានចាប់ផ្ដើមពីខែធ្នូឆ្នាំ2023និងបានបញ្ចប់ទៅវិញនៅខែមិថុនាឆ្នាំ2024ក្រុមបុរសមកពីធនាគារស្ថាបនាបានយកឈ្នះសាលាអន្តរជាតិ CIA First Cambodiaដែលហើយបានក្រសោបបានតំណែងជើងឯក We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកអេអឹមអេស្ពតដើម្បីកីឡា